ការស្វែងរកនៅចំណេះវិជ្ជាគ្មានទីបញ្ចប់ការស្វែងរកនៅចំណេះវិជ្ជាគឺជាឥបាដាតដែលមានលក្ខណៈវិសេសវិសាលលើឥបាដាតសុណាត់ផ្សេងៗទៀតអ៊ីម៉ាមសាហ្វីរ៉ាហ្មាឡោះក៏បានបញ្ជាក់នៅក្នុងអត្តន័យថាឥបាដាតសុណាត់ទាំងអស់គឺគ្មានឥបាដាតណាដែលល្អប្រសើរជាងការស្វែងរកនៅចំណេះវិជ្ជានោះទេហើយយើងទាំងអស់គ្នាបានដឹងហាឌីសសហីមួយពីរ៉ាស៊ូលឡោះដែលរ៉ាស៊ូលឡោះបានមានសាថាមិនសាឡាតា តរីកាន់យើងទៅមានសូហ្វីអ៊ីអ៊លម៉ាន់សាហឡាឡោះឡូហ៊ូប៊ីតរីកាន់អ៊ីលលជិនណាមានន័យថាបុគ្គលណាដែលគាត់ដើរតាមផ្លូវណាមួយដើម្បីស្វែងរកចំណេះវិជ្ជានោះអាឡោះស៊ុបហានូតាឡាបានសម្រួលឲ្យគាត់នៅផ្លូវមួយទៅកាន់ឋានសួគ៌របស់អាឡោះស៊ុបហានូតាឡាហើយដូច្នេះការចេញស្វែងរកចំណេះវិជ្ជាគឺល្អប្រសើរជាងការធ្វើអ៊ីបាដាតបុគ្គលម្នាក់ដែលគាត់ចូលប្រតិបត្តិសាឡាតមួយម៉ោងហើយបុគ្គលម្នាក់ទៀ
ហើយគាត់អាចផ្សព្វផ្សាយដល់អ្នកដទៃសូម្បីតែម្លែកឯកាត់ក៏ផ្ដល់តម្លៃឲ្យដល់អ្នកដែលស្វែងរកនូវជំនួយវិជ្ជាដូចមានវិជ្ជាប្រាប់នៅក្នុងអរិយសហហើយថាម្លែកឯកាត់គឺទៅដល់ស្លាប់សម្រាប់អ្នកដែលស្វែងរកជំនួយវិជ្ជារីដល់ពីមេសនារីដល់ពីចិត្តជាពួកអ្វីដែលគាត់ធ្វើហើយមានស្រាប់ក៏បានជាប្រាប់ថាយើងជាអ្នកឥស្លាម ត្រេកជីយីមស្ដាប់នៅលោកមានឲ្យបានច្រើនព្រោះថាយើងមិនដឹងនោះទេថាតើពាក្យណាមួយដែលចូលទៅក្នុងចិត្តរបស់យើងហើយធ្វើឲ្យយើងយល់អំពីសាសនាដ៏ត្រឹមត្រូវរបស់អាឡាហ៍ស៊ុបហានវតាឡាដែលអាចជាមហាយើងទៅកាន់ឋានសួគ៌របស់អាឡាហ៍ស៊ុបហានវតាឡាជួនកាលពាក្យដែលមានឥទ្ធិពលនៅក្នុងចិត្តរបស់យើងរហូតដល់ថ្ងៃនេះមានអ្នកខ្លះក៏មិនតាន់ស្ដាប់ឮនៅឡើយចិត្តការជួយរួមស្ដាប់យើងមិនដឹងថាតើពាក្យនោះនៅពេលណា ហើយចេញពីមរតកនោះដែរដែលអាចធ្វើឲ្យយើងអាចរួចផុតអំពីឋានរស់របស់អាឡាហ៍ស៊ុបហានវតាឡាហើយទទួលបានឋានសួគ៌របស់អាឡាហ៍ស៊ុបហានវតាឡានៅរស់នៅប្រកបដោយសុភមង្គលទៅក្នុងបុណ្យហើយនឹងនៅថ្ងៃអាខិរ៉ាតនៅក្នុងចំណោមបណ្ដាលោកប្រដេសរីរបស់ដែរនៅក្នុងឋានរស់គឺការបួសនៅក្នុងបុណ្យមិនយកចិត្តទុកដាក់ស្ដាប់នៅមានសិមសិមពីអាឡាហ៍ស៊ុបហានវតាឡាអល់ឡោះសាឡាហ៍របស់យើងជំនាន់មុននៅពេលដែលគាត់លឺការរំលឹ
ហើយសូមដុអាពីអល់ឡោះស្វាន់ឡាឲ្យដល់ផលប្រយោជន៍នៅវ័យដែលយើងបានស្ដាប់លើ ដល់ភាពសុខសាន្តទៅដល់ពួកអ្នកហើយសូមរ៉ហម៉ាត់ពីអល់ឡោះស្វាន់ឡាកើតមានជាមួយពួកអ្នកហើយសូមបារកាត់ពីអល់ឡោះស្ផានោតាឡាគឺកើតមានជាមួយពួកអ្នកចឹងសួរថាតើអ្វីទៅជាអត្ថន័យនៃពាក្យបារកាត់ដែលយើងទាំងអស់គ្នាអាចសាឡាមគឺយើងប្រើពាក្យនេះប៉ុន្តែមិនដឹងថាតើនរណាដែលគាត់នៅពេលដែលគាត់អាចសាឡាមទៅកាត់បងប្អូនរបស់គាត់គាត់យល់ពាក្យអត្ថន័យពេញលេញការសូមទូអាគ្នានេះ នៅក្នុងសាសនាអ៊ីស្លាមគឺយកចិត្តទុកដាក់មែនតើជាមួយបញ្ហានេះគឺថានៅក្នុងការគៀរវកិច្ចរបស់អ្នកអ៊ីស្លាមគឺក៏សូមដុអាពីគ្នាឲ្យមានភាពសុខសាន្តទី1ទី2សូមដុអាឲ្យគ្នាទទួលបានរ៉ហម៉ាត់ក្តីមេត្តាករណាពីអល់ឡោះស្វាន់តាឡាហើយទី3គឺសូមដុអាឲ្យគ្នាទទួលបានបរកាត់ពីអល់ឡោះស៊ុបហានាហូវតាឡាវាបរកាត់មានការយល់រ៉ៃមុលឡោះក៏បានឲ្យនិយមន័យថាអល់បរកាហាកីកាទ្វាស៊ុបវលលូហ្សូមអ៊ីស្តិក្រាប មានន័យថាគិតទឹកនៃពាក្យបរកាតមានន័យថាគិតមកភាពស្ងប់ស្ងាត់ភាពថិតថេរយើងតាមអត្ថន័យនេះមានន័យថាការណាយើងទទួលបានបរកាតពាក្យអ្វីមួយគឺយើងនឹងទទួលបានប្រការនោះថិតថេរជារៀងរហូតវានៅជាមួយយើងជារៀងរហូតមិនបាត់បង់ទៅវិញហើយអរ៉ាប៊ីកក៏បានអនុញ្ញាតពាក្យបរកាតនេះថាអល់បរកាហ៊ីយ៉ាស៊ូបូទុលខៃរអ៊ីឡាហ៊ីហ្វីស៊ីមានន័យថាបរកាត គឺការទទួលបានភាពល្អប្រសើរពីអល់ឡោះជាម្ចាស់ចំពោះអ្វីមួយដែលយើងនិយាយថាបរកាតជាមួយទ្រព្យសម្បត្តិមានន័យថាទទួលបានភាពល្អប្រសើរពីទ្រព្យសម្បត្តិទ្រព្យសម្បត្តិមិនបកក
ផលអាក្រក់របស់យើងមានន័យថាគាត់ទទួលបានទ្រព្យសម្បត្តិប៉ុន្តែទ្រព្យសម្បត្តិរបស់យើងមិនផ្ដោតផលល្អដល់គាត់ទេទ្រព្យសម្បត្តិជាមូលហេតុនាំឲ្យគាត់ជួបប្រទះនឹងប្រការមិនល្អទាំងនៅក្នុងទុនយ៉ាងនឹងនឹកអក្សរៈហើយដូច្នេះទ្រព្យសម្បត្តិបែបនោះគឺមិនទទួលបានបរិការទេដូចគ្នាដែរយើងនិយាយថាបរិការនៅក្នុងកូនចៅកូនដែលមានបរិការមានន័យថាកូនដែលសល់ហើយកូនដែលអ៊ីម៉ានកូនដែលដើរតាមកំណងធម៌ចេះកូនដែលមិននាំឲ្យ
ហើយនៅក្នុងអាខិរ៉ាត់នេះមានន័យថាបរិការនៅក្នុងអវ័យមួយគឺភាពល្អប្រសើរនៅក្នុងបកានោះហើយយើងក៏និយាយថាបរិការនៅក្នុងពេលវេលាមានន័យថាបុគ្គលម្នាក់ដែលគាត់មានពេលវេលាហើយគាត់ចាត់ចែងវាទៅលើបកាដែលមានប្រយោជន៍ប្រើប្រាស់វាឲ្យមានប្រសិទ្ធភាពនោះគេចាត់ទុកថាជាបរិការអ្នកខ្លះពេលវេលាគាត់ច្រើនប៉ុន្តែគាត់សម្រេចការងារបានតិចខណៈពេលដែលអ្នកខ្លះពេលវេលាគាត់តិច ប៉ុន្តែគាត់អាចសម្រេចកិច្ចការបានធំធេងនិយាយថាក្នុងមួយថ្ងៃ21ម៉ោងដូចគ្នាប៉ុន្តែអ្នកដែលសម្រេចកិច្ចការផ្សេងៗគឺមិនដូចគ្នាទេមានអ្នកខ្លះគាត់អាចការងារជាច្រើនដែលគាត់បានសម្រេចនៅក្នុងមួយថ្ងៃប៉ុន្តែអ្នកខ្លះពេល21ម៉ោងរបស់គាត់បើសិនជាគិតពីលទ្ធផលតែបកាដូចនេះគាត់គ្មានអាខិរ៉ាត់គាត់គ្មានពេលខ្លះនោះបើប្រទេសសេរីទៀតមានថាពេលវេលារបស់គាត់គ្មានបរិការនោះទេពេលវេលារបស់គាត់គឺគ្មានបរិការនោះទេ ហើយយើងនិយាយបរិការទៅក្នុងទ្រព្យសម្បត្តិនៅក្នុងបកាផ្សេងៗជាច្រើននៅក្នុងកម្ពីអល់កុរអានអល់ឡោះសុលឡាហ៍អាលីមទូថាវឡូអិនអាលលកុរអានលវតតកូលាហ្វតហ្នាអាលីមបារកាតមីនអស-សមាអ៊ីវលអរ្ដមានន័យថាប្រសិនបើអ្នកស្រុកភូមិនោះគាត់មានអ៊ីម៉ានជាមួយអល់ឡោះហើយគាត់កោតខ្លាចទៅជាមួយអល់ឡោះស៊ុបហានាហ៍វតាល៉ាពិតប្រាកដអល់ឡោះនឹងបើកទ្វារបារកាតពីលើមេឃនឹងដីជាច្រើនឲ្យគាត់មានថាបកាល្អធ្លាក់ពីលើមេ
menuh min iman terbekat kafa tai chibu Allah salat terbekat barakat min ta phiep lo basa nung phos chen bi dai hai nung thlak chos pi leu meik mok ni chi awai da Allah subhanahu wa taala bang sanya chek atanei le barakat kla ni keu samdai le phiep lo basa hai barakat nei trong chnam atanei robo vie mien nei tha annama wa ziyada min ta ka kan lai chek min tha atanei barakat ti 1 phiep thap thae phiep nung nao phiep srob srat nei awai da ko tatul ban hai ti 2 keu phiep kan lai ក្រោយ ពេល ទទួល បាន ហើយ គឺ គាត់ អ្វី ដែល គាត់ ទទួល បាន នៅ មិន បាត់ បង់ វា កើន ឡើង ថែម ទៀត នេះ គេ ឲ្យ ឈ្មោះ ថា បរិកត ហើយ ការ កើន ឡើង ក៏ កើន ឡើង ដោយ ប្រការ ល្អ ដូច គ្នា ចឹង នៅ ក្នុង មុអ្ជីម វ៉ាស៊ី គេ បាន ឲ្យ និយម នៃ នៅ ក្នុង មុខ្តារ សិហា គេ បាន ឲ្យ និយម នៃ បរិកត ថា អល បរិកត ta'ni taka sarar khair wa lana'i ولمائه واستقرار ولمائه واستقراره واستمراره يمني روح لي بركة مني تا كا كان لان لو اوي موي لو بكا لأو لو اوي موي بيب تبتي ربوية هاي نو بيب نو لو ربوية هاي نشري كنت هتام ريا بركة آت فو آي بكا تطوي دقوة تطوي بانو كو لا قوة جاو اسم راب قوة هاي نشري يوم لان لو لكنا حديث نبي نتا ការជំនួយអាហារដែលជ្រុះហើយយើងរើសហើយលាងសម្អាតរយៈចេញកន្លែងដែលដល់កខ្វក់កន្លែងដែលប៉ះពាល់ហើយក្រោយមកយើងទទួលទានវាដោយសារយើងមិនដឹងថាបរិកត្តនៅក្នុងចំណោមមហោបាហាយើងថាទៅលើចំណុចដែលមួយនោះទេហើយនៅក្នុងចំណោមអដេតដែលបញ្ជាក់ពីបរិកត្តនៅពីប្រាប់ថាបរិកត្តគឺអល់ឡោះស្វាមជាមកនៅក្នុងចានអាហារឬថាអាហាររបស់យើងនៅក្ដារហើយដូច្នេះពេលដែលយើងទទួលទានអាហារជាសុណ្ណាមួយដែរយើងទទួលទានពីគៀមជុំវិញ ដោយសារយើងទទួលទានពីគៀមដល់បរិកត្តចូលមកនៅចំកដាលគឺវានៅហោធ្លាក់មកគៀមដល់ដែរក៏យើងទទួលទានពីកដាលវាអស់ចឹងបរិកត្តចូលមកកដាលគឺអត់ដល់ផលដែលយើងទីចឹងពីបរិកត្តនៅក្នុងអាហារមានន័យថាអាហារដែលយើងទទួលទានទៅគឺផ្ដល់ផលប្រយោជន៍ដល់យើងផលប្រយោជន៍ដល់សុខភាពមិនបង្កគ្រោះថ្នាក់តែអាហារដែលយើងហូបមិនមានបរិកត្តមានន័យថាអាហារនោះគឺបង្កគ្រោះថ្នាក់ដល់សុខភាពរបស់យើងបង្កគ្រោះថ្នាក់ដល់សុខភាពរបស់យើង ចេះតាមរយៈបរិកត្តធ្វើឲ្យបកាទីទួលដែលយើងទទួលបានផ្ដល់ផលប្រយោជន៍ពិតប្រាកដដល់យើងហើយធ្វើឲ្យបកាដែលទីទួលដែលយើងទទួលបានគឺនៅខិតទេជាមួយយើងតាមរយៈបរិកត្តធ្វើឲ្យបកាទីទួលដែលយើងទទួលបានជាដើមទុនដើម្បីកើនឡើងមានថាវានឹងរីកចម្រើនហើយនឹងកើនឡើងទៅមុខហើយតាមរយៈបរិកត្តធ្វើឲ្យកិច្ចការលំបាករបស់យើងខ្វាយទៅជាភាព
ញ៉ាស់មកស្មើរបស់យើងខ្លាចជារឿងដែលមិនស្មុកស្មើនេះជាអត្ថន័យរួមនៃពាក្យបរកាតនេះជាអត្ថន័យរួមនៃពាក្យបរកាតហៅសុំតាមពិតទៅពាក្យថាបរកាតនេះយើងបានយល់ហើយវាមានន័យទូលំទូលាយដូចជាភាសាបានបញ្ជាក់មិនចឹងគឺថាមានសារៈសំខាន់បើសិនជាយើងនិយាយអំពីន័យធៀបខ្ញុំនិយាយន័យធៀបបរកាតហើយនឹងឥបតៈដែលយើងធ្វើ យើងធ្វើឥបតៈអ្វីមួយឬក៏យើងទទួលរបស់អ្វីមួយបើសិនជាគ្មានបរកាតបានន័យថារបស់នោះដូចជាមានរូបអត់មានពលឹងយើងឧទាហរណ៍ដូចជាកុំព្យូទ័រទេកុំព្យូទ័រអំពីថាវាមានសូហ្វវែរវាមានហាដវែរអាហាដវែររបស់វានឹងគឺដូចជាទ្រព្យសម្បត្តិដែលយើងមានអញ្ចឹងអញ្ចឹងសូហ្វវែរដើម្បីធ្វើឲ្យកុំព្យូទ័រនឹងដើរទៅមុខបានឬត្រាតែអាបរកាសបានន័យថា សពវានឹងវាចូលទៅធ្វើឲ្យហាត់វានឹងដំណើរការទៅមុខបានដូច្នេះបើសិនជីវិតរបស់យើងអត់មានប្រកាសទេបានន័យថាយើងរស់នៅជាសម្បកជារូបភាពអត់មានន័យអត់មានខ្លឹមសារចឹងដែរហើយពាក្យថាបរកាសនេះគេប្រើយូរហើយបើតាមហាឌីសជាច្រើនរ៉ាស៊ូលឡោះសល្លល្លាហ៍អាឡៃហិសសាល្លាមខ្ញុំសូមលើកយកហាឌីសមួយរបស់ ហាសានបិនអាប៊ីតាលីបរ៉ាឌីយ៉ាឡោះអានហូម៉ាហាសានគឺជាកូនរបស់អាប៊ីតាលីបអាប៊ីតាលីបបិនអាប់ទុលម៉ាតាលីហើយហាសានគឺជាកូនរបស់ហ្វាទីម៉ារ៉ាឌីយ៉ាឡោះអានហាហាសានលោកបានមានប្រសាសន៍ថាកាលាលីអាល់ឡាម៉ានីជាតទីកាលីម៉ាទិន បានន័យថាជីតារបស់ខ្ញុំបានបង្រៀនខ្ញុំនៅពាក្យសម្ដីជាច្រើននៅពាក្យច្រើនមកហើយខ្ញុំសូមលើកយកមកឃ្លៀទេនៅពាក្យរបស់គាត់គាត់ថាជីតារបស់ខ្ញុំនរណាជាជីតារបស់ហូសេនក្មួយមានដឹងហើយពីណាជីតារបស់ហូសេនពីណាអ្នកអល់សោះស្គាល់ជីតាហូសេនពីណាជីតាហូសេនអាប់ដុលឡា ខ្ញុំប្រាប់ហូសេនជាកូនរបស់អាលីអាលីប្តីរបស់ហ្វាទីម៉ាហ្វាទីម៉ាជាកូនស្រីរបស់រ៉ាស៊ូលឡោះហូសេនថាជីតារបស់ខ្ញុំជីតារបស់គាត់ពីណារ៉ាស៊ូលឡោះសល្លល្លាហ៍អាឡៃហិសសាល់ណាអញ្ចឹងយើងត្រូវដឹងខ្លះដែរមិនមែនថាយើងមកស្ដាប់ហើយអត់ចាប់អារម្មណ៍ហូសេនគាត់ថាជីតារបស់ខ្ញុំបានន័យថារ៉ាស៊ូលឡោះសល្លល្លាហ៍អាឡៃហិសសាល់បានបង្រៀនគាត់នៅពាក្យប្រមាណម៉ាត់អាគូរូហាពីគូនូទិលវត្តរ ខ្ញុំតែងតែពោលវានៅគុណុតនៅពេលទៅទៀតគុណុតយើងអត់បានថាគុណុតទេប៉ុន្តែនៅតាមភូមិដល់អីគេតែនាំគុណុតនៅថ្ងៃទី20ចោះមកណាហើយក្នុងពាក្យហ្នឹងគាត់ថារ៉ាស៊ូលឡោះបានបង្រៀនគាត់ថាវកាអ៊ីលីហ្វីម៉ាអ៍តៃបានដែលសូមអល់ឡោះស្មាតាឡាផ្ដល់នូវភាពរីកចម្រើននូវអ្វីដែលអល់ឡោះស្មាតាឡាបានផ្ដល់មកឲ្យខ្ញុំ អ្វីខ្លះដែលអល់ឡោះស្មាតាផ្ដល់មកឲ្យយើងច្រើនណាស់បងប្អូនច្រើនមានតាំងពីទ្រព្យសម្បត្តិមានតាំងពីជំនេះវិជ្ជាមានតាំងពីជារងគេហៅថាបរិវារសម្បត្តិបរិញ្ញៈដែលជិតខាងអ្នកហូបអ្នកដែលដើរតាមយើងអ្នកហូហមទាំងយើងហ្នឹងសិតតែជាសម្បត្តិដែលអល់ឡោះស្មាតាផ្ដល់មកឲ្យយើងហើយអល់ឡោះស្មាអល់ហសាន់គាត់ថារ៉ាស៊ូលឡោះបានបង្រៀនគាត់ថា សូមឲ្យរ៉ាស៊ូលឡោះសូមឲ្យអល់ឡោះផ្ដល់នូវភាពរីកចម្រើននៅអ្វីដែលអល់ឡោះបានផ្ដល់មកឲ្យយើងដូច្នេះសារៈសំខាន់របស់វាគឺថាការណាយើងមានរបស់ហើយតែប៉ុន្តែអត់មានបរិការទេវាដូចជាយើងមានរូបភាពមានតែសម្បអត់មានពលឹងអត់មានវិញ្ញាណអញ្ចឹងដែរឧទាហរណ៍ថាយើងមានចំណេះវិជ្ជាណាគេហៅថាវិជ្ជាសម្បត្តិសម្បត្តិបែបនេះខ្ញុំចង់និយាយថាសមកបសំយោគញ្ញានឹងទៅ សម្បត្តិបានន័យថាជាការបរិបូរការសំសួនការសំសល់អានឹងសម្បត្តិមិនមែនទ្រព្យទេអញ្ចឹងវិជាសម្បត្តិត្រង់នេះការណាគេហៅថាវិជាសម្បត្តិបានព្រោះថាវិជានោះមានបរកាសបានមានការរីកចម្រើនឧទាហរណ៍ថាយើងចេះដឹងរឿងអ្វីមួយក៏ប៉ុន្តែយើងលាក់បាំងវាមិនប្រាប់អ្នកដទីមិនបង្ហាញដល់អ្នកដទីមិនឲ្យគេដឹងមិនឲ្យគេឮតើយើងបានបរកាសដែរទេ ប្រកាសណាស់អត់បានទេបរកាសនោះបើសិនជាយើងដឹងហើយយើងត្រូវតែបង្រៀនដល់អ្នកដទីយើងដឹងហើយយើងត្រូវតែអនុវត្តវា
ដែលគេហៅថាបរកាសបានរីកចម្រើនទៅរួចដូច្នេះនៅក្នុងហាឌីសជាច្រើនដូចដែលខ្ញុំបានដកស្រង់ចេញពីគីតាប min kitab របស់ Sarhabulu Ibnu Uthaymin លោកបានមានប្រសាសន៍ថាបណ្ដាសាហាបាគាត់យកចិត្តទុកដាក់ជាខ្លាំង nau atnai khlam sa nai amal ibadat របស់ គាត់ បើន័យ ថា រាល់ ibadat របស់ គាត់ ផ្ដល់ ឲ្យ គាត់ ធ្វើ នឹង លុះ ត្រា តែ របស់ នោះ មាន barakah បើន័យ ថា មាន ការ លូត លាស់ ទៅ មុខ គាត់ មិន អាច ធ្វើ ដោយ មិន មាន ការ យល់ ដឹង គាត់ មិន អាច ធ្វើ ដោយ មិន មាន ការ ស្វែង យល់ ចំណុច ខ្វះ ខាត ដែល គាត់ មិន មាន នឹង គាត់ ត្រូវ តែ ស្វែង យល់ នៅ ចំណុច ដឹង នឹង ដូច្នេះ យើង អ្នក គ្នា ចឹង ជា ពិសេស ពួក បងប្អូន ពួក ក្មួយ ក្មួយ និស្សិត យើង ក្នុង នាម ជា អ៊ីស្លាម Jeung teu saksa dambei svaeng rok chamneh vichea mok bamrae sangkum chiet robos jeung. Hai ka na chamneh vichea nok pom mien prakas te. Ba san chamneh vichea nok pom phdal nok atthapayoy pa sangkum chiet te. Doichneh chamneh vichea nok to pom mien attanei khlam sa nai khlam chak chivit robos muoy muoy yang doichneh dae. Doichneh hai ban chea vitamin ban leuk laeng hai tha sara samkhan nei prakas robos jeung chea muslim keu mien khara samkhan robos nak. ពីព្រោះ បរកាស នេះ យើង មិន អាច រក្សា ទុក នៅ ក្នុង ទូ ដៃ ទូ អី បាន ទេ ហើយ ពាក្យ ថា បរកាស នេះ ក៏ យើង មិន អាច យក មក ថ្លឹង ថ្លៃ ពី បុគ្គល ម្នាក់ ទៅ បុគ្គល ម្នាក់ ថា នេះ បរកាស ច្រើន តែ នេះ ហើយ នេះ បរកាស ច្រើន នេះ ក៏ យើង មិន អាច ដែរ ពីព្រោះ បរកាស នេះ វា ជា អារម្មណ៍ មួយ វិជ្ជមាន នៅ ក្នុង ខ្លួន របស់ មនុស្ស ម្នាក់ ម្នាក់ ទៅ លើ របស់ អ្វី មួយ ដូច្នេះ ហើយ បើ ជា យើង សង្ឃឹម ថា កាល ណា យើង មាន របស់ មួយ គាត់ ចិត្ត សប្បាយ រីក រាយ នោះ យើង បាន បរកាស ហើយ ដោយសៀមមូសាគាត់បានបង្ហាញមិញជួនកាលអ្នកខ្លះមានកូនមានចៅយ៉ាងច្រើនក៏ប៉ុន្តែអត់មានបរកាសអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនក៏ប៉ុន្តែអត់មានបរកាសហើយអ្នកខ្លះក៏មានរបស់របរសពយ៉ាងក៏ប៉ុន្តែបរកាសអត់មានបាននៃស្មើនឹងអ្វីដែលយើងឃើញនោះជារូបភាពដែលគេមានតែប៉ុណ្ណោះក៏ប៉ុន្តែអត្តន័យខ្លឹមសារដែលគេសប្បាយនឹងចិត្តគឺប្រកបជាអត់បានជួបទេបាទអ្វីដែលខ្ញុំសង្ខេបនៅសារៈសំខាន់បរកាសនៅត្រង់ចំណុ
phiep lo va sa nang barakat ke mok pi Allah subhanahu taala mul hai chombong ke taqwa te chibu Allah subhanahu taala ka kap khlaj pat pakat te chibu Allah subhanahu taala doy ne knop qur'an ak chim baram lek ruoj bai mai Allah ban mi tu tha walau anna ahla alqur'an amanu wa taqaw la fatahna alaihim barakatin minas samai wal ard Allah ban che prab tha basan ba nak sokhum ko mien iman hai kot kap khlaj te chibu Allah subhanahu taala Allah nok baak phie barakat pi le meik ning dai ai kot hai ka taqwa te chibu Allah subhanahu taala ni chi មូលហេតុដើមនៃប្រការល្អទាំងឡាយអ្នកខ្លះគាត់រស់នៅក្នុងទុនយ៉ាដូចជាមានការលំបាកសពបែបយ៉ាងឆាក់ជីវិតរបស់គាត់រហូតដល់អ្នកខ្លះគាត់មានអារម្មណ៍ថាទៅជាជាតិសម្រាប់គាត់ហើយដីដែលធំទូលាយប៉ុន្តែគាត់រស់នៅក្នុងលក្ខណៈជាជាតិកិច្ចការទាំងឡាយតែមានការលំបាកសម្រាប់គាត់ឥឡូវនេះគាត់ត្រូវពិនិត្យមើលស្ថានភាពគាត់ជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវតាឡាព្រោះថាអល់ឡោះជាម្ចាស់នៃផែនដីនេះនៅពេលបកគោលម្នាក់
ចំណែកក្នុងអាយាត់គូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់ថាអូមៃយ៉ាតតាកិលឡាយ៉ាជអល់ឡោហ៊ូមខរ៉ាជាមានន័យថានៅកាលពេលទៅជាមួយអល់ឡោះស៊ុបហានវតាឡាអល់ឡោះមិនធ្វើឲ្យគាត់តរច្រកទេគ្រប់ស្ថានភាពគឺគាត់មានផ្លូវដើរជានិច្ចវយ៉ាហ្សុបហ៊ូមិនហៃសុលាយ៉ាហ្តាស៊ីបអល់ឡោះសឡាណូបដារីស្គីដល់គាត់ច្រើនអត់កើតនីដល់គាត់ទៅក្រៅរំពឹងអត់ដល់ទេមានន័យថាជានិច្ក្រនៅថ្ងៃនេះ ប៉ុន្តែជួនកាលយើងបែកក៏ប្រមាណឆ្នាំគាត់អាចខ្លាយទៅជាអ្នកមានអញ្ចឹងរីស្គីនៅក្នុងដែរអាឡោះស្វាន់ឡាប្រការល្អនៅក្នុងដែរអាឡោះស្វាន់ឡាប្រសិនបើយើងចង់បានគឺត្រូវវល់ត្រឡប់ទៅរកអាឡោះស្វាន់ឡានៅក្នុងការស្វែងរកជាមួយហើយធ្វើឲ្យគាត់មានការលំបាកព្រោះថាឌុនយ៉ាថានៅក្រៅការបញ្ជាការចាត់ចែងពីអល់ឡោះប្រសិនបើយើងមិនសុំពីអ្នកដែរអំណាចថានៅលើគាត់ថាយើងធ្វើមិនអាចទទួលបានយើងជាមនុស្សអត់ទុំខ្សោយ
ដែលគាត់ជួបប្រទះនឹងស្ថានភាពគាត់ជាមួយនឹងអល់ឡោះស៊ុបហានាហូវតាឡានៅពេលដែលគាត់ផ្សះផ្សា
ទំនាក់ទំនងគាត់នៅអាឡោះស៊ូឡាបានអូវសាអាឡោះស៊ូឡានឹងជួយផ្សះផ្សាទំនាក់ទំនងគាត់នឹងកិច្ចការរបស់គាត់ទំនាក់ទំនងគាត់ហើយនឹងមកលោកផ្សេងផ្សេងឲ្យបានល្អប្រសើរដូចគ្នាទី២យើងត្រូវមានគម្រោងមានប្លង់សម្រាប់រស់នៅជាក់ស្ដែងជាការពិតអាឡោះជាអ្នកកំណត់ផលប៉ុន្តែអាឡោះស៊ូឡាបានកំណត់នៅមូលហេតុជាពួកផលផ្សេងផ្សេងចា៎យើងត្រូវមានគម្រោងសម្រាប់ការរស់នៅរបស់យើងនៅក្នុងកូរ៉ានអាឡោះប្រាប់ ថា យ៉ាអាយុលឌីនអាមនុតតកុលឡោះវតនវរណាហ្វសុមម៉ាកដមតលីហ្គតមានថាអោបណ្ដាអ្នកដែលមានអ៊ីម៉ានទាំងឡាយចូលពួកអ្នកកាប់ខ្លាចជាពួកអល់ឡោះហើយចូលពិនិត្យមើលថាតើអ្នកបានធ្វើអ្វីខ្លះសម្រាប់ថ្ងៃស្អែកថ្ងៃដែលពួកអ្នកជួបនឹងអល់ឡោះស៊ុបហានុតាឡានេះក្នុងអាយ៉ាត់នេះអល់ឡោះអ៊ីស្លាមក៏បានបកស្រាយវត្តផ្សេងក៏បានបកស្រាយថាជាមូលដ្ឋានគ្រឹះនៃការរៀបគម្រោងសម្រាប់យើងជាអ្នកអ៊ីស្លាមផែន
អ្នកខ្លះ24ម៉ោងក៏អត់មានកាលវិភាគសម្រាប់ខ្លួនឯងដូចធ្វើអីទេអញ្ចឹងការងាររបស់គាត់គឺច្បងច្បល់ពេលខ្លះការងារតិចតួចបើគាត់រៀបចំពេលវេលាច្បាស់លាស់ដើម្បីបំពេញការងារនឹងមានភាពងាយស្រួលប៉ុន្តែវាសាភាពច្បងច្បល់ភាពមិនច្បាស់លាស់របស់គាត់ធ្វើឲ្យការងារតិចតួចខ្លាយទៅជាការងារដែលមានការលំបាកសម្រាប់គាត់ជាយើងត្រូវមានកាលវិភាគប្រចាំថ្ងៃរយៈពេលព្រឹកមកធ្វើអីបន្ទាប់មកធ្វើអីអញ្ចឹងក្នុងមួយថ្ងៃន
ចេះជំនះនៅក្នុងសុគតិឬអីដែលផ្លង់ជីវិតឌុនយ៉ាយើងត្រូវអត់ព្រោះថាដើម្បីចេះជំនះនៅក្នុងនោះបានតោះតែយើងរៀបផ្លូវដើរពីថ្ងៃទៅអញ្ចឹងឌុនយ៉ាក៏យើងត្រូវមានផ្លង់ជីវិតសម្រាប់យើងត្រូវមានផ្លង់ជីវិតសម្រាប់ខ្លួនឯងដែរបើប្រព្រឹត្តម្នាក់ក៏រួមនៅក្នុងលក្ខណៈចម្បងច្បល់មួយថ្ងៃទល់មួយថ្ងៃការងាររបស់គាត់នឹងជួបប្រទះនឹងបញ្ហាចេះត្រូវមានការរៀបចំហើយរួចរាល់នៅក្នុងការបំពេញការងារ អ្នកខ្លះការងារមួយមកដល់គាត់គិតថាការងារនោះគាត់បំពេញតែមួយផ្លែទេចឹងទុកសិនចាំថ្ងៃស្អែកថ្ងៃស្អែកការងារមួយទៀតមកដល់គាត់ថាការងារពីរគាត់អាចបំពេញបានក្នុងរយៈពេលខ្លីមួយថ្ងៃស្អែកមួយទៀតមកដល់ជួនកាលពេលដែលគាត់ដល់ពេលវេលាចុងក្រោយដល់ត្រូវបំពេញការងារនោះគាត់មានការងារច្រើនតែមកដល់ទៀតចឹងពេលនោះគាត់នឹងមានការលំបាកនេះជាស្ថានភាពរបស់មនុស្សដែលគ្មាន ទំនួលខុសត្រូវគ្មានផ្លង់ជីវិតគ្មានការវិភាគសម្រាប់ជីវិតប្រចាំថ្ងៃរបស់គាត់អញ្ចឹងនិយាយថាដល់ពេលដែលគាត់ផ្ដាំផ្ញើថាម៉េចអ៊ីដាអឹមសៃតាហ្វាឡាតាន់តាហ្វីរិសសាបាអ៊ីដាអស្បាហ្តាហ្វាឡាតាន់តាហ្វីរិមសាមានថាពេលល្ងាចមកដល់គម្រងចាំពេលព្រឹកហើយពេលព្រឹកមកដល់គម្រងចាំពេលល្ងាចហើយនេះយើងអាចអនុវត្តទូទៅតែផ្នែកអ៊ីបាដាតតែផ្នែកការរស់នៅរបស់យើងកូនសិស្សខ្លះក៏រៀនជួយការហូមវើកមកហើយនេះ
ដែលគាត់ថាគ្រូយកសម្ដាយក្រោយទុកដល់ពេលលេខ 47 មូហាជ្បរបស់វាគឺមកពីសៃតានមកពីសៃតានហើយមួយទៀតយើងជារិះស្រាមក៏៣នៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងត្រូវទាញយកផលពីពេលព្រឹករលឹមអ្នកដែលបំពេញកិច្ចការផ្សេងៗពីពេលព្រឹករលឹមគាត់អាចសម្រេចកិច្ចការនោះបានដោយអល់ប្រសើរគាត់ទទួលបានឌូអាពីនប៊ីដែលសុំទៅជាមួយអល់ឡោះសឡាហ៍គាត់នៅក្នុងហាឌីសនប៊ីបានសុំឌូអាថាអល់ឡោះមបារិកលីអ៊ុមម៉ាទីហ្វីប៊ូគូរីហា មានថាអល់ឡោះស្វាន់តារាសុំផ្ដល់បរិការដល់អ៊ុមាររបស់ខ្ញុំនេះពេលព្រឹករលឹមរបស់គាត់អ្នកដែលរកស៊ីក៏បីចេញពីព្រឹកពេលព្រឹករលឹមអ្នកធ្វើដំណើរបើគាត់អាចចេញពីពេលព្រឹករលឹមបានជាការអល់ប្រសើរបើយើងគិតមើលស្ថានភាពជាក់ស្ដែងមានថាបើគាត់ចេញពីពេលព្រឹករលឹមមកគាត់នៅពេញវារួចផុតពីការកកស្ទះហើយណាហើយពេលត្រជាក់ហើយអ្នកធ្វើកិច្ចការផ្សេងៗក៏គាត់អាចមានសិទ្ធិភាពនៅក្នុងការងាររបស់គាត់ប៉ុន្តែអ្នកខ្លះគាត់
ហើយគាត់ក៏មានអារម្មណ៍ទេប៉ុន្តែគាត់ខ្លួនឯងធ្វើឲ្យខ្លួនឯងខាត់បង់ហើយលោកថារកបញ្ចូលពីមូលហេតុរៀងពីរីស្គីរៀងពីរីស្គីអាឡោះសុផាណាហូវតាឡាអ្នកគ្រូស្គីរីកាសាខកក៏ជាបារម្ភម្នាក់ដែលគាត់តែងតែគាត់ជាអ្នកជំនួយហើយគាត់នៅក្នុងមុខរបររបស់គាត់គឺគាត់តែងតែបើកពីពេលព្រឹកព្រលឹមហើយលទ្ធផលគឺគាត់ទទួលបាន លទ្ធផលជីវិតជំនាញរហូតដល់គាត់ផ្លាយទៅជាអ្នកដែលមានទ្រព្យសម្បត្តិស្រុកស្រំយើងឃើញថាអ្នកឥស្លាមប្រសិនបើគាត់
ធ្វើកិច្ចការផ្សេងផ្សេងនៅពេលព្រឹកព្រលឹមមិនថាអ្នករៀនសូត្រមិនថាអ្នករស់ស៊ីទេគាត់នឹងឃើញលទ្ធផលចម្លែកពីការងាររបស់គាត់ដល់ខុសពីពេលដែលគាត់បំពេញនៅក្នុងពេលវេលាផ្សេងដោយសារពេលព្រឹកព្រលឹមនេះនបីយើងមុហាម៉ាត់សុលឡាមសូមឌូអាពីអល់ឡោះស៊ុបហានាហូវតាឡា ហើយទី2គឺសុំឌូអាពីអល់ឡោះស៊ុបហានាហូវតាឡារកការដែលយើងជួបទៅរកការយើងទទួលបានប្រសិនបើមានកូនចៅសុំឌូអាពីអល់ឡោះស៊ុបហានាហូវតាឡាយើងទិញរបស់អ្វីមួយសុំឌូអាពីអល់ឡោះស៊ុបហានាហូវតាពីរបស់ដែលយើងទិញអ្នកខ្លះទិញឡានមកសុំឌូអាពីអល់ឡោះស៊ុបហានាហូវតាមានន័យថាម៉េចឲ្យយើងទទួលផលពីឡានហ្នឹងហើយវាមិនជាអតិពលអវិជ្ជមានឲ្យយើងអ្នកខ្លះទិញឡានទំនើបប៉ុន្តែជួនកាលឡានជាសម្បត្តិមកមកគាត់ អពមង្គលជួនកាលគ្រោះថ្នាក់ចរាចរណ៍ជួនកាលមានបញ្ហាឬរ៉ាយម្ចាស់ចោតប្រសាឡានក្នុងនេះសាកក៏មិនបានសុំឌូអាពីអល់ឡោះស៊ុបហានាហូវតាអញ្ចឹងយើងព្រមមានក្នុងសុនណានប៊ីព្រមយើងឲ្យសុំឌូអាក្នុងស្ថានភាពជាច្រើនពេលយើងជួបគ្នាសុំឌូអាឲ្យគ្នាឲ្យមានបរិកាតយើងរួចផុតពីបញ្ហាមួយគឺជំងឺដែលបកកឡើងដោយភ្នែកការឈ្លានីសការអ៊ីស្លាមរបស់យើងនេះហើយនៅក្នុងពេលទទួលទានអាហារការពិសាទឹកការស្លៀកពាក់ការចូលផ្ទះការ
ហើយមួយទៀតនៅក្នុងចំណោមរ៉ាមុលហៃដែលទទួលបានបរកាតពីអល់ឡោះសុបហានាហូវតាអាឡាគឺការប្រកបមុខរបររស៊ីគឺត្រូវច្បាស់ថាហាឡាល់អត់មានប្រការដែលហារ៉ាមលីឡំព្រោះថាទ្រព្យអរ៉ាមគឺវាលុបបំបាត់នៅបរកាតពីទ្រព្យសម្បត្តិរបស់យើងពីទ្រព្យសម្បត្តិរបស់យើងនេះក្នុងរបស់ឥស្លាមមានសាសនាហ្វមៃយ៉ាគូឌូម៉ាឡាន់បិហកីយូបារកឡូហ្វី មានន័យថាបុគ្គលដែលគាត់ទទួលបានទ្រព្យសម្បត្តិដោយត្រឹមត្រូវអល់ឡោះផ្ដល់បរកាតដល់គាត់ចឹងយើងកុំលោភលន់ចង់បានដោយវិធីហារ៉ាមទ្រព្យដែលបានដោយវិធីសាសអល់ឡោះគឺនឹងទទួលបានបរកាតពីអល់ឡោះសុបហានាតាឡាវ៉មៃយ៉ាគូឌូម៉ាឡាន់បិហ្គៃរីហកីហ្វមីទ្លូកាម៉ាតលីលឡាឌីយ៉ាគូលវ៉ាឡាយស្បានបីប្រាថ្នាដែរទទួលទ្រព្យសម្បត្តិដោយវិធីសាសអល់ឡោះគឺនឹងទទួលបានបរកាតពីអល់ឡោះសុបហានាតាឡាវ៉មៃយ៉
ពីនេះមើលលើទ្រព្យសម្បត្តិរបស់អ្នកកាហ្វេទេព្រោះថាអល់ឡោះស្រឡាញ់ប្រោសធម្មិចលីនាហ្វជីនាហ៊ូហ្វីទ្រព្យសម្បត្តិដល់កូនចៅដល់អល់ឡោះស្រឡាញ់ប្រោសឲ្យអ្នកកាហ្វេគឺដើម្បីបង្កហ្វីតណាដល់គាត់ដាក់ហ្វីតណាបង្កអាហ្សាបដល់គាត់តែនៅក្នុងឌុនយ៉ាហ្នឹងថ្ងៃអាខិរ៉ាត់ជាយើងជារិះស្រាំទោះបីតិចឬច្រើនអ្វីដែលយើងទទួលបានគឺសំខាន់គឺបរិការរបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាឡានេះក
rahim mai tha tungwe lo tungwe da chi ka taat te chmu Allah subhanahu da tu phal lien ki ka phsap chob tumnak tumnor rahim pisai ki ka thul aw chmu pung mdai ha ni kro de mu tie nabi ba mi sa tha bukol na man haba yubsab lahu fi rizqi wa yunsa lahu fi afri fa yasir rahima mai tha bukol na ka di di cha Allah subhanahu ai kon min phdal ai kon phiep tulub tuli ni kro rizqi hai min ayu bae chue ai kot phsap chob rahim របស់ គាត់ ជួយ គាត់ ផ្សព្វផ្សាយ រហីម របស់ គាត់ ហើយ មួយ ទៀត ទី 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 ត្រង់ នៅ ក្នុង ការ លោដ នៅ ទំនាក់ ទំនង ជា មូល ហេតុ នាំ ឲ្យ មាន បរកៈ ស្រាប់ អាន រិសាថ អល-បៃ'ឯន បិល ខៃយ៉ារ មក លំ យតហ្វរ្រកៈ ហ្វៃន សដកៈ វបៃ'ណ បូរិកៈ លហ៊ុមា ហ្វី បៃ'ឯហ្មា វ៉ៃន កាذបៈ វកាតរ មុហិកត បរកៈទ បៃ'ឯហ្មា មុតហ្វគុន អាឡៃ នប៊ី ប្រាប់ ថា អ្នក លោក អ្នក តែង មាន ជម្រើស ដរាប់ ណា គាត់ មិន បាច់ ចេញ ពី គ្នា ហើយ ប្រសិន បើ គាត់ ទៀង ត្រង់ នៅ ក្នុង ការ លក់ដូរ របស់ គាត់ ទំនិញ ល្អ ក៏ ប្រាប់ ថា ល្អ មិន ល្អ ក៏ ប្រាប់ ថា មិន ល្អ Allah នឹង ផ្ដល់ បរកត នៅ ក្នុង ការ លក់ដូរ របស់ គាត់ ប៉ុន្តែ ប្រសិន បើ គាត់ កុហក Allah សូម នឹង លក់ បំបត្តិ បរកត ចេញ ពី ទ្រព្យ សម្បត្តិ របស់ គាត់ ទទួល បាន ហើយ ការ តវ៉ា ឬ ការ សុំ អភ័យ ទោស ពី Allah សូម ជា មូល ហេតុ សំខាន់ ដើម្បី ទទួល បាន បរកត ពី Allah Subhanahu Wa Ta'ala ដូច គ្នា ដែរ ការ តវ៉ាកល ទៅ ជាមួយ Allah Subhanahu Wa Ta'ala តវ៉ាកល នៅ ការ ធ្វើ មូល ហេតុ ត្រូវ ផ្សារ ភ្ជាប់ គ្នា យើង ត្រូវ ធ្វើ មូល ហេតុ ដើម្បី ទទួល បាន ប្រការ ល្អ ដែល យើង ចង់ បាន ប៉ុន្តែ ប្រទេស នោះ យើង ត្រូវ ដឹង ថា អ្នក ដែល កំណត់ ប្រការ ល្អ គឺ Allah Subhanahu Wa Ta'ala អញ្ចឹង យើង មាន ភារកិច្ច ត្រូវ ធ្វើ ហើយ កុំ គិត រឿង ផល នៅ លើ Allah Subhanahu Wa Ta'ala អញ្ចឹង យើង ចង់ បាន ទ្រព្យ សម្បត្តិ ស្វ័យ រោគ ចង់ បាន ចំណេះ វិជ្ជា ស្វ័យ រោគ ហើយ ត្រូវ គិត ថា អ្នក ដែល ផ្ដល់ ឲ្យ យើង គឺ Allah Subhanahu Wa Ta'ala យើង ទទួល ខុស ត្រូវ ប្រការ ធ្វើ ទេ អ្នក ដែល កំណត់ ផល គឺ Allah Subhanahu Wa Ta'ala នៅក្នុងអ្វីមួយរបស់ស្រាប់ហើយមានសាថាលោអន្នគុំតតវកលូនអាឡាឡោះ
haqqa tawakkulihi la razaqakum kama yarzuqut tayr taghdu khimasan wa taruhu bitana. Mereka bersembah kuna tawakkal cibu Allah surat bekap Allah berpada rezeki dan kuna beci Allah berpada rezeki dan sabat masai dan peperik berlum hai ceng bismuk dan puh rete hai wa talab weng pelengik dan min aha penpuh sab basa basai admin aha stok dan jenti bersembah dan menung kelak dan bibacet dari rezeki berhaji serap aha desa kaya bibacet petang kuna ta ayinu dan ajal Allah surat kemenat peperik hai ceng bismuk dan bismuk dan ceng jeng kudu kini dan karuh dan kena dunia ni យើងត្រូវដឹងថាយើងរស់នៅក្រោមការចាត់ចែងរបស់អាឡោះស៊ុបហានវតាឡាប៉ុន្តែយើងមានភារកិច្ចត្រឹមធ្វើអ្វីដែលអាឡោះស៊ុបហានវតាឡាគឺបកលទៅលើអាឡោះស៊ុបហានវតាជាអ្នកកំណត់ឲ្យមូលហេតុមួយទៀតគឺការចំណាយទ្រព្យទៅលើផ្លូវត្រឹមត្រូវជាពិសេសគឺការសដកាអ្នកក្រមកដែលនបីប្រាប់ថាមែនសដកាសត្វសដកាទុនមិនមែលទ្រព្យសដកាគឺបានបាត់បង់នោះទេមានន័យថាពេលខ្លះអ្នកខ្លះគាត់ថាឲ្យគាត់សដកាយើងមិនទ្រព្យគាត់តិច ជាការពិតបកកសតកាវិលជីកតចំណាយទុនដើម្បីទទួលបានទ្រព្យដែលច្រើនអាឡោះសន្យាផ្ដល់ឲ្យអ្នកដល់សតកាទាំងនៅក្នុងទុនយាហើយនៅលើផ្ទះអាខិរ៉ាត់ជារៀងរាល់ពេលព្រឹកព្រលឹមមានមឡាអ៊ីកាត់ពីរអ្នកចុះមកហើយមឡាអ៊ីកាម្នាក់សុំទូអាពីអាឡោះសឡាឲ្យផ្ដល់ជំនួសដល់អ្នកដល់បរិច្ចាគទ្រព្យរបស់គាត់ហើយមឡាអ៊ីកាម្នាក់ទៀតសុំទូអាពីអាឡោះឲ្យបំផ្លាញអ្នកដល់កំណាញ់ ចឹងអ្នកដែលកសបកមានថាគាត់ទទួលបានសហភាពមឡាអ៊ីកាដល់សុំទូអាពីអាឡោះសឡាឡាអ៊ីកាត់ហើយក្នុងកូរ៉ានអាឡោះបានបញ្ជាក់ប្រាប់ថាអមអំហ្វតុមមានសៃហ្វយុខលីហ្វមានថាអ្វីដែលពួករបស់រាជាអាឡោះសឡានៅផ្ដោតជំនួសឲ្យពួកអ្នកវិញហើយក្រោយពីនោះមានការអ៊ីស្លាមទៅលើគ្រួសារពេលទទួលទានអាហារមានការអ៊ីស្តិខារ៉ាសុំទូអាពីអាឡោះសឡាឲ្យជ្រើសរើសឲ្យលើកិច្ចការផ្សេងៗ ដែលយើងចង់ធ្វើដែលយើងមិនច្បាស់លាស់ចំពោះកិច្ចការអ្នកខ្លះចង់បកមុខរបស់រុស្សីមិនច្បាស់តែមុខរបស់នោះនឹងផ្ដល់ផលល្អដល់គាត់គាត់គួរជ្រើសរើសមុខរបរណាឬការងារណាគាត់ក៏បីសុំទូអាទៅជាមួយអាឡោះសឡាប្រតិបត្តិសឡាសុណិតស្តិខារ៉ាពីរកាត់ហើយសុំទូអាពីអាឡោះសឡាឲ្យជ្រើសរើសដល់គាត់ហើយមួយទៀតការដែលបានពេញចិត្តចំពោះអ្វីដែលគាត់មានជាមូលហេតុចម្បងនៅឲ្យទទួលបានបរិក្ខិតនៅក្នុងកូរ៉ានអាឡោះសឡាបានជាប្រាប
ថាអល់ឡោះសុលឡាអានដាយសម្រាប់គាត់ទេសួរថាអល់ឡោះជាភ័យអីគាត់ដល់អល់ឡោះផ្ដល់ឲ្យគាត់ប៉ុណ្ណឹងមិនសាក់សមនឹងគាត់ថាអល់ឡោះគុណទេឬយ៉ាងដូចនេះអ្នកដែលមិនជាភ័យអ្វីសោះដល់គាត់ហើយផ្ដល់អ្វីមួយដល់គាត់ចឹងនេះជាអ្វីដែលយើងត្រូវថាអល់ឡោះគុណហើយអល់ឡោះប្រាប់ថាអ្នកដែលដឹងគុណអល់ឡោះនឹងបន្ថែមឲ្យផ្ទុយទៅវិញអ្នកដែលមិនគុណគាត់នឹងប្រឈមនឹងការបំផ្លាញពីអល់ឡោះសុបហានាហ
hai nung hai day da Allah Subhanahu Wataala nung pernah hai. Semua tu. Di JP mula hai dan nuam hai pah perkak. Bahasan yang campi Ustaz Musa Pram banyak yang jauh pi tui muda tu tu bang. Nah, mana tui pi awak sih Musa Pram? Mana dah nuk sih mula hai ni ni ka dia yang perkak. Pada yang sama lagi hadis mui, hadis terlawah Abu Bakar Nufay ibnu Harith. Radiyallahu anhu qatan min prasatha anna rajulan qala min barah mani ban niyi te kan rasulullah sallallahu alaihi wasallam tha ya rasulullah ayyun nasi khair rasulullah prab nyom meur ta manuh na dai lo chieng ke ban ni nuh na dai chi manuh lo rasulullah qat ban prab sat te tha man ta la umruhu wa hasuna amaluhu manuh dai lo menuh dan min puak sabna, menuh dan min perakah, menuh dan min ayuk vayhai, kuat praprit thai ampe lo'o. Maksudnya menuh dan ayuk vayhai, min kok salakam lecuak ngekluun. Maksudnya, maksudnya pal lo'o lepas kuat cuak ngekluun, lehok dapak serap, neng menuh lo'o. Hat barang kita suruh tiba, ya Rasulullah, ayyun nasi sarun, ta menuh akrak, ki menuh lebih maju. Rasulullah qadam persabdatha man tala umruhu wa sa'a amaluhu wa hadis sahih fi Tirmidzi. Panai tha bokkol dal akrak keu bokkol dal khvah barakah nong chivit robos ke ni aing. Panai tha ayu ke kan ta veng ka pantae sakamapheat akrak robos ke kan ta chraut. Duchneh yeung yok mok sakhaep veng tha ba san chea chivit yeung khvah barakah ko doy sa ta yeung tveh prahas nai. Dương tập kết âm phơ mình là o
Yung ah sang khem nong chak chivit bah yung. Yung chranan chnia ni nea latay. Yung meul ke nong phleu da men lo tang ni sat ta thua yung ke ha tha khvah barakah. Rahot a barakah yung chanh pi khluon yung ot mien sal batik ko ko ai tha ban dai. Doy sa ta sakamapheap tang ni, doy sa ta kumnit tang ni, meul ke men lo kit ke nong phleu akrok. Chranan chnia ni ke khang ke yo ka dai a ha da men lo da khu klan bah khluon ni sai chi haet phol da nom ai. Cắt bằng thoi và các phí nông trại cho vật bọc luôn và nhóm sống sống khác. Ba chìa trong khói nếu chặt tục thà chìa cả đặc tương khói nếu lực tương ọc nế chìa bởi xác cứ thà vụ ôn ôn mùi mùi đại công bông thầy miền ọc cả. Mình hà tiết mùa Rasulullah bàn Phật sập tờ thà ạ mẹ rô ôm mà tí mà bây nà sẽ tín ế là sập bình và ạ con lô hôm mân dạ chú sư thà lịch và hà tiết xa hiệt bàn này thà ôm mắt là bọc nhầm bàn này phía chá ra nên mà núp đại vuốc nằm trong nguồn là bọc nhầm ពីចំនួនដល់ពីមហាម៉ាត់រហូតដល់ពេលកាយម៉ាស់ណាមនុស្សភាគច្រើនអាយុចន្លោះពី60ទៅ70ឆ្នាំយារ៉ាស៊ូលឡោះអាយុ63ឆ្នាំសោះប៉ាត់ជាច្រើនអាយុ63ឆ្នាំហើយអត់លើសនឹងទេអ្នកដែលលើសនោះដល់ពីថាវ៉ាអកលលហុមមិនយាជូសូដាលិកបានន័យថាភាគតិចទេដែលនោះនៅលើសពី70រហូតដល់75អ្នកខ្លះដល់80ហើយអ្នកខ្លះមិនទាន់ដល់ដល់50ផងក៏ស្លាប់ទៅវិញក៏មានដែរណានឹងចន្លោះនេះបើសិនជាយើងយកមកពិចារណាវិញថាសប្ដងនេះដូចខ្ញុំអញ្ចឹង50 51 52នៅបើសិនជាស្ថិតក្នុងចំឡោះមនុស្សដែលរ៉ាស៊ូលឡោះកំណត់ប្រហែលជា10ឆ្នាំជាងទៀតខ្ញុំនឹងទៅណាអញ្ចឹងឱកាសរបស់យើងនៅសល់តិចដៃឡែកបងប្អូនមួយមួយដែលមានឱកាសច្រើននេះយើងមើលរហៀបទេណាមិនប្រកាសថាបងប្អូននៅយូរជាងខ្ញុំទេក៏ប៉ុន្តែបើសិនជាបងប្អូនមានឱកាសច្រើនដូច្នេះជាយាមក្រេបពីជក់យកចំណេះដឹងដែលមានអត្ថប្រយោជន៍ដាក់ខ្លួនដើម្បីឲ្យជីវិតរបស់យើងមានប្រកាសហើយមិនតែប៉ុណ្ណោះបរិការនេះនឹងហៀទៅដល់កូនរបស់យើងចៅរបស់យើងនិងពូជពងរបស់យើងអាចលើកតម្កើងគ្រួសារយើងទាំងមូលក៏ដោយសារតែការប្រឹងប្រែងរបស់យើងពីថ្ងៃនេះផងដែរនៅទីបញ្ចប់សូមរំលឹកខ្លួនខ្ញុំតក៏ដូចជាបងប្អូនយើងទាំងអស់អំពីគោលបំណងសំខាន់ដែលអល់ឡោះសម្លេបង្កើតយើងមកនៅក្នុងទុនយើគឺការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានតាឡាចេះយើងរស់នៅត្រូវមានគោលបំណងច្បាស់លាស់ពីការរស់នៅរបស់យើងកាលណាយើងដឹងពីគោលបំណងយើងចេះជ្រើសរើសផ្លូវដើម្បីដើរប៉ុន្តែនៅពេលដែលបុគ្គលម្នាក់គាត់អត់ដឹងច្បាស់ពីគោលបំណងឬក៏ភ្លេចឬក៏មិនយកចិត្តទុកដាក់ជាងការដើររបស់គាត់នៅក្នុងទុនយាគឺគាត់នៅវង្វេងដូចអ្នកដែលធ្វើដំណើរឆ្លងសមុទ្រដែលគាត់រៀបចំទៅជាមួយនៅស្បៀងនៅទឹកសម្រាប់ប្រើប្រាស់នៅក្នុងពេលធ្វើដំណើររបស់គាត់បុគ្គលដែលគាត់ឆ្លងទៅដល់ត្រើយម្ខាងទៀតប៉ះសិនគាត់ភ្លេចខ្លួនហើយនៅបើកចុះឡើងនៅក្នុងសមុទ្រនោះចឹងស្បៀងរបស់គាត់ទាំងអស់សាំងរបស់គាត់ទាំងអស់ជាគាត់នឹងអន្តរាយនៅក្នុងសមុទ្រចឹងអ្នកដែលរស់នៅក្នុងទន្លេក៏ដូចគ្នាកាលណាគាត់ភ្លេចគោលបំណងដែលអល់ឡោះបង្កើតគាត់មកចឹងពេលវេលាកំណត់អល់ឡោះនឹងមកដល់ហើយគាត់នឹងអន្តរាយប៉ុន្តែជីវិតបុគ្គលដែលគាត់រស់នៅដោយមានគោលបំណងច្បាស់លាស់ត្រូវដឹងថាអល់ឡោះសុផានៅទន្លេបង្កើតទន្លេនេះសម្រាប់យើងទាញយកផលចោះពីទន្លេអល់ឡោះបង្កើតមកសម្រាប់យើងដើម្បីទាញយកផលប៉ុន្តែប្រើប្រាស់ផលដែលទទួលបានលើផ្លូវត្រឹមត្រូវដែលអល់ឡោះប្រកបប្រាក់ចឹងក៏មានអារម្មណ៍ថាទុនយ៉ានេះមានការលំបាកទុនយ៉ានេះអល់ឡោះបង្កើតមកសម្រាប់យើងអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុបិនឡាគាត់រស់នៅមានសុភមង្គលតែនៅក្នុងទុនយ៉ាហើយនៅថ្ងៃអាខិរ៉ាតចឹងបានមានអល់ឡោះអ៊ីស្លាមម្នាក់គាត់និយាយថានៅក្នុងទុនយ៉ាមានសុរ្ហ្គាបុគ្គលណាដែលបានចូលក្នុងសុរ្ហ្គាទុនយ៉ាគាត់ក៏បានចូលសុរ្ហ្គាអាខិរ៉ាតដែរមានថាបើអ្នកដែលរស់នៅក្នុងទុនយ៉ាមិនសប្បាយចិត្តមិនមានសុភមង្គលទេគាត់នៅថ្ងៃអាខិរ៉ាតក៏មិនមានសុភមង្គលដែរតែពេលគាត់មានអារម្មណ៍ថាឌុនយ៉ានេះចម្អៀតសម្រាប់គាត់ថ្ងៃណាក៏ក៏តបប្រមោថ្ងៃណាក៏ពិបាកចិត្តសួរថាអ្នកដែលមានអ៊ីម៉ានក៏អត់ជួបប្រទះនឹងបញ្ហាមិនមែនទេពេលខ្លះគាត់ក្រពេលខ្លះគាត់ឈឺពេលខ្លះក៏មានបញ្ហាប៉ុន្តែគាត់ចេះប្រឈមនឹងបញ្ហានោះដោយដោយភាពងាយស្រួលដោយភាពអ៊ីម៉ានរបស់គាត់ក៏ចេះប្រឈមនឹងបញ្ហាមិនមែនបើអ្នកខ្លះជួបប្រទះនឹងបញ្ហាលុបជង្គង់នៅជាមួយមកបញ្ហានោះទេតែយើងត្រូវដឹងថាគោលបំណងរបស់យើងគឺធំធេងហើយដូច្នេះត្រូវរស់នៅធ្វើយ៉ាងម៉េចរៀបគម្រោងដើម្បីឲ្យទៅដល់គោលដៅគោលដែលជាគោលបំណងដែលអល់ឡោះសម្រាប់ដាក់ឲ្យយើងអញ្ចឹងកុំចាញ់បោកសៃតានពេលវេលាដែលអល់ឡោះកំណត់មកដល់គឺគ្មាននរណាម្នាក់អាចសូមពន្យាពេលបានទេគ្រប់គ្នាគឺសត្វតែត្រូវបានកំណត់រួចពេលវេលាសម្រាប់គាត់អញ្ចឹងយើងត្រូវឲ្យតម្លៃអាយុជីវិតសេសសល់ដែលយើងមានហើយប្រើប្រាស់វានៅលើផ្លូវត្រឹមត្រូវសូមអរគុណ